អីទៅទៅយើងទៅសាលានេះតែកុំមានល្អទៅ OK OK ខ្ញុំស្ដាប់តាមយើងទាំងអស់ចាស់ពីពេលនេះតទៅខ្ញុំឈប់ធ្វើអ្វីទាំងអស់ហើយ OK ឯនេះជាថ្ងៃបុណ្យខួបកំណើតរបស់ខ្ញុំខ្ញុំចង់ឲ្យមានស្លៀកពាក់ក្រហមដែលមានស្លាប់ ខ្ញុំទៅទំនេរទៅសំតហើយខ្ញុំចង់ទៅចំណុចនេះមនុស្សខ្ញុំកំណត់នេះទេ ខ្ញុំខ្ញុំហ៎ខ្ញុំគ្មានកំណើតហ៎ខ្ញុំគ្មានកំណើតមែនបើសិនជាមានកំណើតនោះម្លេះខ្លាយទៅជាឪពុកក្មេងក៏បានដែរថ្ងៃកំណើតអរីករាយថ្ងៃកំណើតយេ ខ្ញុំមិនចាំនេះ រីករាយថ្ងៃកំណើត អីទៅណា ចាំ ចាំមកចាំ ខ្ញុំចង់ចូលរួមជាមួយដែរណាបើដំណើរទៅមកតែ OK ចាទៅរិតាអូយ ណើ កូនប្រុសចូលមកប្រាប់ថាមកធ្វើទៅបាក់ទឹកទៅ ទៅបានមួយផ្លែផងណា ទៅទៅ លើក្រោយស្រា កូនប្រុសមិនដូចនឹងសบายចិត្តចាំចឹង អូអត់ទេ បានប្រាប់ថាអត់ទេណាបើទៅមិនសบายចិត្តទៅដល់បង្ហាប់អញ្ចឹងអូយគឺនេះអាចមើលល្អណាស់ណាបានទៅចានទៅ គូចាណា រីករាយថ្ងៃកំណើ មិត្តមាក់តែខ្លួនមើលចាស់អញ្ចឹង អាទៅ យ៉ាងណីហ្នឹង ពីកូនចម្លៃព្រោះថាបងថាតាប្រាប់គេទៅ យ៉ាងអស់គ្នាចាំស្ដាប់ខ្ញុំតែពីរអ្នកសម្ដែងថាទឹកកៅនេះនឹងរៀបការជាមួយនឹងគ្នាហើយអូល្អណាស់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 គាត់ដើរបន្តិចអញ្ចឹងជួយអលពូហើយជួយពលពូនឹងមកកន្លែង អូលោកមានរឿងមួយទៀតណាមានរឿងមួយទៀតគឺទៅដល់មករៀបការរួចហើយពួកឯងទី ជួយអលពូហើយជួយពលពូនឹងមកកន្លែង អូលោកមានរឿងមួយទៀតណាមានរឿងមួយទៀតគឺទៅដល់មករៀបការរួចហើយពួកឯងពីរនាក់ទៅតែផ្លាស់ទៅយីហើយណា ល្អណាស់កូនចៅរបស់តកូលខ្ញុំកំណណាក៏ត្រូវកែឈ្មោះដែរដូច្នេះឯងទៅតកូលតកូលយីហើយនេះឯងហៅថាយីធានតុងចោណាអូឯងគឺយីធានតុងហើយអឺយីធានតឯងទៅចិត្តហ៎ម៉ាក់កូនគឺយីធានតុងហ៎ ទៅណាទៅរឿងនេះ ខ្ញុំគឺមេទៅយីធានតុង50ឆ្នាំក្រោយ ទៅស្អីទៅ ពិភពនេះល្អស្អាតមែនទៀតអាកាសល្អណាស់ហើយមានរឿងខ្លះចង់និយាយជាមួយឯងយើងក៏ចង់សន្តែអើយ៉ាប់ទីបំផុតយើងរកបានតែយី បងត្រឹមធ្វើការបងខ្លាចជំនួយទីនេះណាខ្លាចជំនួយទីនេះរកលុយបានច្រើនណាស់មានទេ យើងត្រូវការពារសន្តិសុខឲ្យមេស្ពីខ្ញុំធ្វើតាមកំណត់ឯងដែរបានលេខថាថ្ងៃក្រោយពួកកំហុសរបស់សម្រាប់ខ្ញុំមកសិតប្រកាសដែរព្រោះវាធ្វើឯងឈួតទៀតផងបងហា